An. សពន់ត្រូវចេះតស៊ូដើម្បីអនាគតណាបានលោកគ្រូសពន់សូមសពន់មានសំណងល្អទើបអត់មានក្តីសុខណាអូខេបានលោកគ្រូខ្ញុំលាសិនហើយលោកគ្រូអ្នកគ្រូខ្ញុំលាសិនហើយតិចចុះខ្ញុំលាសិនហើយសុខសប្បាយណាខ្ញុំលាសិនហើយអ្នកទាំងអស់គ្នាបាយបាយសូមឲ្យបងសុខណាខ្លះៗជួបគ្នាទៀតបាយបាយសូមអញ្ជើញសូមអញ្ជើញអ្នកដែលត្រូវចេញដំណើរសូមរួមរាន់ឡើងព្រោះយើងនឹងត្រូវចេញដំណើរនៅពេលឆាប់ៗនេះហើយបានទៅលឿនណាស់ទៅខ្ញុំចូលបានស្គួរបិភ្លៀងឥឡូវហើយបងប្អូនអើយមិនភ្លៀងឥឡូវហើយអឺរកកន្លែងជ្រកអីសិនទៅអីកូនខាំទៅជ្រកខាងនោះទៅហើយមើលបងប្អូនឲ្យចាប់នេះទីចាប់តែកូនចាបានតោះជួក៏យប់នេះអឺភ្លៀងហើយភ្លៀងហើយអឺរកកន្លែងជ្រកឥឡូវភ្លៀងមកហើយតោះអាយទៅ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 បងមកជួយគ្នាទៅឆាប់ឡើងទៅបងមកយកទៅខ្ញុំហើយនេះមកអើយឡើងសាំជួយក្បាលឲ្យបងកូនចាញ់អើយកូនម៉ែឲ្យលឿនឡើងមកម៉ែម៉ែតាឡើងហើយទៅភ្លៀងយូរពេកមិនល្អទេណាម៉ែ
ai yang mạnh mày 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 ai trụ đại tí mày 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 ai tí ជោគអស់អញ្ចឹងបងនេះទេខ្ញុំខំជញ្ជូនអីវ៉ាន់ខែទៅទឹកនេះនឹងបានទៅតាមអស់អញ្ចឹងបន្តិចទៀតខ្ញុំផ្លាស់ស្អាតទៅមិនអីហើយណែទុកជូនអញ្ចឹងវាមិនល្អទេវាបណ្ដាយឲ្យឈឺណាមកចូលទៅក្នុងទៅមកចូលក្នុងតិចទៅនេះមកសុំមកជួបមកក្នុងមកនេះងើយនាងអរគុណចូលទៅដល់ហើយណាចូលទៅក្នុងតិចទៅអូប្រយ័ត្នត្រូវទីណាកូនណាអើអើមើលគុញគួរសួរបងទៅមើលទឹកតុងទៅតោមនឹងទៅទឹកភ្លៀងបដាសាយចាប់ឥឡូវហើយអើយាយបានចូលមកយើងសុទ្ធតែជាអ្នកមកពីចម្ងាយទាំងអស់គ្នាត្រូវតែជួយគ្នាហើយណាប
ហើយមើលតានាងគាត់អាណិតណាស់មើលណយហើយចុះអ៊ំចុះនៅម្ដុំណាដែរអូខ្ញុំទៅដល់ភ្នំពេញឯណោះហើយចុះមួយចុះឯណាដែរអូខ្ញុំចុះត្រឹមបាត់ដំបងនេះទេអូអញ្ចឹងហ៎ចុះតែ